មហិច្ឆតាវិវត្តខ្លួនទៅជាមជ្ឈមណ្ឌលអាកាសចរនៅក្នុងតំបន់គម្រោងស្ថាបត្យកម្មអាកាសយានដ្ឋានអន្តរជាតិតេជោត្រូវបានចាត់ទុកជាស្ថានីយ៍អាកាសចរដ៏មានសក្តានុពលធំធំនៅតំបន់អាស៊ីអាគ្នេយ៍ហើយគម្រោងនេះគ្រោងទទួលការផ្គត់ផ្គង់ថាមពលតាមរយៈកាលិដ្ឋានជាគម្រោងស្ថាបត្យកម្មដែលត្រូវបានរចនាតាមបែបបទប្រពៃណីខ្មែរដោយបានវិទ្យាស្ថានអន្តរជាតិតេជោរបស់យើងសូមជម្រាបជូនដល់ថាព្រះពុទ្ធបដិមានេះមានទម្ងន់9តោននិងមានកម្ពស់9ម៉ែត្រជារូបភ្នំដើម្បីបង្ហាញពីរចនាបថវប្បធម៌ សង្គ្រាមចេញពីការបាក់បែកចំនួន79 ដូច្នេះខ្ញុំជឿជាក់ថាអាកាសយានដ្ឋានអន្តរជាតិតេជោនឹងចូលរួមជាកម្លាំងចលករនៅក្នុងការតាក់ទាញទេសចរនិងវិនិយោគិនមកកាន់កម្ពុជា កាន់តែច្រើនជាងពេលមុនជំងឺ Covid-19 ទៅទៀតពីព្រោះសមត្ថភាពទទួលអ្នកដំណើរត្រូវបានពង្រីកហើយយើងអាចទទួលជើងយន្តហោះទាំងក្នុងតំបន់និងជើងយន្តហោះពីដំណាក់ឆ្ងាយឆ្លងទ្វីបមកកាន់កម្ពុជាផងដែរ ការធ្វើដំណើរតាមផ្លូវអាកាសក៏ដូចជាការតភ្ជាប់ កម្ពុជានិងបណ្ដាប្រទេសដទៃនៅលើពិភពលោកបាទជាពិសេសគឺទាក់ទងទៅនឹងការអនុវត្តសម្រាប់